100ហើយដែលលេខនោះគឺបាទសូមធ្វើការឡាយបាទចេញពីខាងខាងយុវជនស្គាល់ទាំងនោះបាទនេះគឺវាជាការផ្សំបាទគឺចောင်းអត់ចောင်ចောင်းមកអានេះពងអន់តែយើងអត់យល់អានេះយើងយកមកសំនេះទឹកមេឆ្នាំបាទមេឆ្នាំដែលយើងសំហើយបាទនេះខ្ញុំសូមជម្រាបលោកនេះខ្ញុំកន្លងណៃបាទនេះប្រភេទផ្លែបាទ5ដុល្លារនេះចោលមកខ្ញុំចាក់ជាចំណៃមួយណាបាទនេះកែទៀតបើគេយកវាណាស់ខ្លះណាជាយើងកាន់នេះសបកចងចៅនេះអត់ទេអត់ទេចូលយកក្រុមចំណែកកូនចំណៃបាទទៅជាចំណៃស្រក់នេះយើងកូនទៅជាចំណៃស្រក់ណាបាទស្រក់យើងចង់បានវែងក៏បានចង់បានខ្លីក៏បានណាយើងអាចចំណៃបានណាយើងកូនចំណៃទៅជាចំណៃធំទៀតបាទបាទសុខសប្បាយបាទអរគុណច្រើនណាបាទអញ្ចឹងសម្រាប់ការកូនចំណៃយើងមានកូនជាទៅជាចំណៃទៅអត់បានបាទនេះចោះសុខុមនេះគឺអាសូឡាយកបាទមានវិលមានព្រៃថាខ្លះនេះមេចំណៃដែលយើងលាយតាមគោលការណ៍ធម្មជាតិនេះអានេះពងមាន់ដែលវាអត់ញាស់បាទពងមាន់ដែលវាអត់ញាស់គឺយើងយកវាមកសំលាយបាទយើងស្ងោវាហើយមកបាទយើងកាន់វាលាយបាទyou
សល់ទេបងប្អូនបាទកិនដល់អស់បាទយើងបន្តពីកិនដល់ក្នុងនេះហើយយើងយកវាមកលាយបាទតាមលឿនហើយបាទក្នុងហ្នឹងបាទមកចាំមកទៅក៏បានអូនយកទៅត្រឡប់ហ្នឹងនេះតាមទៀតយើងតាមទៀតយើងត្រឡប់ហ្នឹងនេះយកវាមកត្រឡប់ចូលក្នុងនេះត្រឡប់ចូលក្នុងនេះហើយយើងចាប់ផ្ដើមយកមកបាទសូនជាចំណៃក្របយើងដាក់នៅក្នុងនេះបាទតោះបានចាប់ផ្ដើមហើយโอเคนี่ยังจับดาวมากระล็อกนอกนี้มายังเพิ่มต้นกระล็อกให้จ้ะไปกินมาจะบอกมึงนี่ได้อันนั้นจับปัดอันนั้นกันกันอันนี้เสียหมดได้ยังเนี่ยจังทำกันនេះក៏យើងច្បល់វាតែបងបងគាត់ថាលាយដៃនំហត់ក៏យើងប្រើម៉ាស៊ីននឹងមួយទៀតដើម្បីលាយបាទចង់បានមេពូចចាំឆានមកបងណាព្រោះមេពូចនៅសល់ប្រហែលចិត្ត100ទៀតណាបាទនៅសល់ចិត្ត100ទៀតអ្នកកំងមុនបានមុនចូលឆ្នាំចិត្តណាហើយដឹកទៅកំពង់ចាមមេចំនួនមេចំនួនអូខេដឹកដល់លាយអីយើងសាមសាមគាត់នោះនេះអាសាឡាបងឃើញយកអាសាឡាមកកូវាលីមកបាទនេះយើងមានម៉ាស៊ីននឹងមួយគឺស្រួលលែងហត់ជ្រួយបាទអញ្ចឹងគឺយើងមានម៉ាស៊ីននឹងវិញទៀតមកគឺវាស្រួលលាយនេះគេហៅម៉ាស៊ីនលាយបងណាបាទម៉ាស៊ីនលាយបាទប៉ុណ្ណឹងសិនណាលើកដាក់ចូលសិនណាលេស្តុកអ្នកគឺជាម៉ាស៊ីនលាយកម្អោយយើងពិបាកនៅក្នុងការជ្រួយដៃបាទនាំខូចបាទយើងរួមទៅលម្អឲ្យផ្សេងផ្សេងឬក៏វាអាចបកកឡើងដោយការសឹកកញ្ចក់ឲ្យផ្សេងផ្សេងណាបាទអញ្ចឹងគឺយើងប្រើម៉ាស៊ីននឹងមួយគឺយើងក្លុកឲ្យយើងកូវាបានសពល្អបាទអញ្ចឹងសម្រាប់ម៉ាស៊ីននេះគឺងាយស្រួលមែនតើបាទហើយបន្ទាប់ពីយើងកិនសពហើយយើងប្រើម៉ាស៊ីននេះមកសូនចំណៃនេះបាទយើងសូនចំណៃក្របនេះបាទតោះអញ្ចឹងហើយយើងចាប់ដើមក្លុកវាសពហើយបាទចាំឥឡូវកិនបន្តិចអត់បាទកិនបាទកិនអានេះសិនណាបាទបាត់សិនអូខេនេះគឺជាម៉ាស៊ីនក្លុកណាបាទក្លុកហើយគឺយើងហើយឥឡូវយើងធ្វើការកិនបន្ថែមដើម្បីលាយគឺយើងប្រើប្រភេទចកស្លឹកធំបាទចកស្លឹកធំនេះគឺយើងបែរលាយគឺយើងប្រើចំណីធម្មជាតិណាមេបាសម្រាប់បងបងដែលគាត់ចង់បានមេបាពូជបាទឆាតចូលមកមេជាទូទៅ150000បា180000ណាបាទមនុស្សប្រហែលជាមេបានៅសល់ប្រហែលជាចូលចិត្ត100ទេព្រោះដឹកជូនមុនចូលឆ្នាំចិនហ្នឹងគឺដឹកចូលជូនមុនចូលបាទកន្លោបងបាទអាចនិយាយបាន10កន្លោនេះយើងកាន់មកចោលអំបាទមកចោលអំអ
មកពេកអូនយើងប្រើម៉ាស៊ីនក្លុកអូខេហើយប៉ណ្ណឹងយើងចាប់មកចាក់វាលីឈប់ស្អិតហ្នឹងក្នុងទាំងអស់អញ្ចឹងនេះគឺម៉ាស៊ីនក្លុកលាយដើម្បីកុំឲ្យយើងប្រមាថនៅក្នុងការច្បល់ព្រោះជាបទពិសោធន៍របស់ខ្ញុំគឺច្បល់អញ្ចឹងគឺយើងជាពិសេសគឺយើងឈឺកញ្ចក់ដៃហើយយើងសឹកយើងលំអស់ដៃណាហើយយើងអាចកាត់បន្ថយបានយើងមានកុកតាក់វានេះមួយមកយើងគ្រាន់តែបើកចេះមកគឺវាក្លុកហើយឃើញណាបាទក្លុកហ្នឹងគឺដើម្បីលាយឲ្យសពនៅប្រភេទរបាយនេះដូចជាអំបិលអញ្ចឹងក៏យើងត្រូវតែលាយនៅក្នុងហ្នឹងដែរបាទនេះយើងលាយនៅក្នុងហ្នឹងមកក៏បានដែរនៅអំបិលប្រភេទអំបិលបាទយើងក្លុកដាក់នៅក្នុងហ្នឹងដើម្បីឲ្យវាសពបាទហើយសម្រាប់សារធាតុទឹកនេះគឺប្រភេទមេចំណីបងបងដែលគាត់លៀនជាមួយខ្ញុំគាត់ដឹងហើយប្រភេទមេចំណីយើងផ្សំចូលគ្នាយើងចាក់ចូលក្នុងហ្នឹងអស់មកបាទមេចំណីទាំង4ទាំង5មុខហ្នឹងទាំងឆ្នាំហ្នឹងយើងចាក់ចូលនៅក្នុងហ្នឹងមកនេះខ្ញុំសូមធ្វើការបង្ហាញហើយយើងធ្វើការលាយច្បល់ចូលនៅក្នុងហ្នឹងមកបាទអញ្ចឹងយើងអាចលាយបាននៅក្នុងហ្នឹងឃើញទេយើងលាយអញ្ចឹងមកបាទយើងទុកលាយថែមក្រោយទៀតបាទបន្តមកទៀតហើយយើងចាប់ផ្ដើមយកវាទៅសូននៅក្នុងម៉ាស៊ីនចំណីក្របដើម្បីកុំឲ្យវាកពប់ប៉ុណ្ណាសម្រាប់បងបងខ្លះគាត់អត់ចាំបាច់សូនទេគឺគាត់អាចប្រើលាយក្លុកតែប៉ុណ្ណឹងគឺអាចយកឲ្យមន់ស៊ីបានតែម្ដងហើយបងបងខ្លះគាត់មានតែម៉ាស៊ីននេះមួយបាទមានតែម៉ាស៊ីននេះមួយក៏គាត់កិនឲ្យអាចលាយនឹងដៃយកទៅឲ្យមន់ស៊ីអាហ្នឹងក៏បានហើយប៉ុន្តែបងប្អូននេះមានធនធានតិចបងអាចទិញអានេះមួយបាទទិញអាហ្នឹងមួយហើយក្លុកលឿនហើយអត់ទៅច្បល់ទេគ្រាន់តែក្លុកចឹងហើយយើងដាក់ចានកធនយើងដាក់យកឲ្យមន់ស៊ីហើយមួយទៀតបងបងចង់ចំណាយពេលក្នុងការកាត់ម្ដងទុកឲ្យបានមួយអាទិត្យបងក្លុកអានឹងហើយបងកាន់ចូលអានេះមួយទៀតហើយណាក្លុកបងបងចង់តែទុកបានមួយអាទិត្យណាបាទចង់ទុកមួយអាទិត្យហើយយើងកាន់ម្ដងចំណាយពេលកាន់មួយព្រឹកធំអញ្ចឹងយើងទុកមួយអាទិត្យយើងក្លុកហើយបាទយើងក្លុកជាមួយនឹងម៉ាស៊ីននឹងហើយគឺយើងចាប់ផ្ដើមយកមកសូនមួយនេះបាទយកប្រប្រើជាមួយម៉ាស៊ីនសូននេះយើងអាចទុកឲ្យមន់ស៊ីបានមួយអាទិត្យបាទបានមួយអាទិត្យតែម្ដងណាបាទយើងអត់ហត់នៅក្នុងការកិនរាល់ថ្ងៃយើងកិនម្ដងមកពុយខៀវអញ្ចឹងមកមកពុយខៀវឬក៏3 4ធុងប្រដៅទុកមកយើងបានមួយអាទិត្យបាទអូខេយើងចាប់ផ្ដើមបិទក្លុកបាទក្លុកមកអូខេតោះចាប់ដើមដកនោះមកបាទចាប់ដើមបើកហើយនៅក្នុងនេះគឺយើងងាយស្រួលក្នុងការបងបងខ្លះដែលគាត់ប្រហាក់នៅក្នុងការលាយអញ្ចឹងយើងមានម៉ាស៊ីននេះគឺម៉ាស៊ីនលាយណាបាទទាញវាអញ្ចឹងម៉ាស៊ីនហ្នឹងគឺយើងបាទយើងផ្អៀងចាំមកផ្អៀងមកហើយយើងចាប់ដើមបាទនេះគឺយើងរយកាយមួយគាត់នេះយកនេះ
បាទអញ្ចឹងគឺយើងងាយស្រួលនៅក្នុងការអត់ចាំបាច់ច្បល់ហើយគឺម៉ាស៊ីនហ្នឹងគឺជួយក្លុកឲ្យបានយ៉ាងច្រើនបាទ10គីឡូអីគឺក្លុកបានយ៉ាងស្ឹកអត់មានបញ្ហាអីទេយើងលាយអំបិលយើងលាយថ្នាំធម្មជាតិរបស់យើងមកហើយចាំមួយទៀតបាទយើងចាប់ផ្ដើមយកវាមកសូនជាចំណីក្របបាទយើងចាប់ផ្ដើមយកវាមកសូនជាចំណីក្របគាត់ហោះយកយកស្រីមួយគាត់ស្រីមួយស្រីទៅអីហ៎ស្រីទៅអីយកមកកាយហ្នឹងបណ្ដៃហ្នឹងបណ្ដៃហ្នឹងមកតែមើលមុខមួយអត់មានណាមកមុខឯណាមុខសាន់តោតែប្រត់ហ្នឹងដល់តែមើលមុខតែប្រត់ហ្នឹងសាន់តោអត់ទៅវាដាក់ទឹកដាក់ទឹកមកណាគាត់ឡៃយើងចាក់ទៅគំរាក់ឡើយតោះតោះតោះបានបាទនេះគឺម៉ាស៊ីនក្លុកចំណីបងណាបាទយើងក្លុកលាយជាមួយនឹងប្រភេទថ្នាំធម្មជាតិដែលយើងលាយនេះយើងលាយមកហើយនេះយើងទុកធ្វើការបងបងខ្លះគាត់លាយមានមន់តិចគាត់ចង់កិនទុកឲ្យបានមួយទឹកគឺមានម៉ាស៊ីននេះមួយគឺទុកប្រើសូនជាចំណីក្រមណាបាទអញ្ចឹងយើងចាប់ផ្ដើមហើយបាទអញ្ចឹងគឺយើងចង់សូនណាគឺយើងយកពីម៉ាស៊ីនហ្នឹងគឺយើងអាចយកមកសូនបានហើយសម្រាប់បងបងខ្លះក៏អត់ចាំបាច់ប្រើនេះក៏បានដែរប៉ុន្តែគាត់ប្រើនេះប្រើម៉ាស៊ីននេះមួយបំបែកមកបន្ទាប់ពីបំបែកហើយបងបងបានចេះហើយបងច្បល់ដៃច្បល់ដៃហើយយកចូលម៉ាស៊ីននេះក៏បានបាទអញ្ចឹងគឺមានជម្រើសច្រើនបាទដល់ដៃដល់ដៃអញ្ចឹងចាប់ផ្ដើមចូលម៉ាស៊ីននេះមួយទៀតបាទៅមកទៅមិនដាក់ម៉ានផងខ្ចង់ហើយខ្ចង់ហើយតោះចានេះគឺយើងលាយហើយហើយឥឡូវយើងជិះបោះមកម៉ាស៊ីនសូនម្ដងម៉ាស៊ីនសូនម្ដងបាទបាទនេះគឺម៉ាស៊ីនសូនជាចំណៃក្របណាបាទក្តាប់ទឹកគាត់ដាក់ទឹកគាត់មន់បាទនេះគឺម៉ាស៊ីនសូនចំណៃក្របណាហើយមានបងបងយើងគាត់បានកំងយកទៅច្រើនណាស់ហើយបាទគាត់យកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទវា30ពេកបាទបិទនោះសិនហ៎ចាំចាំមួយមុខចានតិចមួយមុខចានតិចមួយមុខចានតិចមុខចានតិចមុខចានទៅចូលតិចស្អិតការិមួយចូលមកចូលទៅចូលតិចណាអានេះនៅក្នុងនេះបើសិនជាយើងចង់នេះយើងសារ៉េវានៅកលឹះវានេះបងណាមកសារ៉េកលឹះវាហ្នឹងគឺសងខាងហ្នឹងបាទយើងសរេកលឹះនេះមកចង់ឲ្យម៉ត់ចង់ឲ្យនេះវាចេញបានលឿនបាទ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 ចុះចុះចុះមកមកចាំមកចូលវិញមកវិញ
បាទសួស្តីបាទសរៃម៉ាស៊ីនបន្តិចបាទសិនហ្នឹងបើយើងសរៃអត់ត្រូវគឺយើងកាន់អត់ចាញ់ទេបងណាបាទអញ្ចឹងតើយើងសរៃត្រូវហើយការលាយបើយើងលាយស្អិតពេកក៏កាន់អត់នេះដែរក៏កាន់អត់មុខនេះដែរបើសិនជាយើងមានពោតមានខ្ចងមានខ្ចៅក៏យើងអាចកាន់ស្រួលបាទនេះគឺបងឃើញទេពេលដែលវាកាន់មកចាញ់ដែរបងណាបាទនឹងយើងអាចទុកបានមួយអាទិត្យបាទយើងប្រើជាម៉ាស៊ីនហ្នឹងយើងអាចកិនម្ដងយើងទុកបានមួយអាទិត្យណាបងបាទតែគេស្ទើរមិនហើយគេស្ទើរតែមកទៅចុះទុកបានបាទហ្នឹងហើយអញ្ចឹងការលាយម៉ាស៊ីននេះតើយើងក្រោយពេលសូនរួចចំណៃ5ថ្ងៃទៀតអត់អូចាំបាច់5ថ្ងៃហ៎បើយើង5ថ្ងៃគឺខូចគុណភាពចំណៃហើយបងណាបាទពីព្រោះថាពពុះវីតាមីន D ពលឺថ្ងៃវាយកមកវាបម្លែងជាមួយពលឺថ្ងៃបាទពីព្រោះការណាគេកិនចំណៃអញ្ចឹងគេប្រើសម្រាប់ការសូនបោះរោងចក្រគឺគេមានឡសម្ងួតរបស់គេអត់ឲ្យតណាបាទអញ្ចឹងសម្រាប់ម៉ាស៊ីននេះគឺតម្លៃវា1500បងម៉ាស៊ីន1500បាទម៉ាស៊ីនក្លុកគឺតម្លៃដូចគ្នាម៉ាស៊ីនក្លុកហើយម៉ាស៊ីននោះគឺ380បាទបាទម៉ាស៊ីននេះគឺ380បាទបាទបាទ
ទៅយើងលេងកន្លែងធំទៀតឲ្យកាត់ទេបាទតែបើយើងតាមតាមពេកតែគិតតែមកយកមកដែរយកមកមកគេខំខំពេញបាបាទអញ្ចឹងសម្រាប់បងបងដែលគាត់ខ្ញុំជម្រាបជូនបងប្អូនបន្តិចណាបាទតាក់ទងនឹងម៉ាស៊ីន clock បាទក៏ដូចជាម៉ាស៊ីនសូនចំណៃក្របបាទអញ្ចឹងនេះបងបងមានពោតណាមានពោតគឺអត់ចាំបាច់កាន់ឲ្យម៉ត់ទេបាទសម្រាប់ម៉ាស៊ីនសូនចំណៃបើយើងមានពោតអត់ចាំបាច់ clock ឲ្យម៉ត់ទេបាទអញ្ចឹងអានេះម៉ាស៊ីនសូនចំណៃនេះតម្លៃ500ប៉ុណ្ណាបាទហើយបាទនេះគឺអាយ150បាទនេះម៉ាស៊ីន clock បាទឃើញហើយមិញបងបងដែលគាត់មើលគឺម៉ាស៊ីននេះគឺជាងាយស្រួលបាទពេលដែលយើងចង់ clock វាចំណៃគឺយើងអាចចាំបាច់ប្រើដៃនៅក្នុងការជោគត្រឡប់ទេគឺយើងម៉ាស៊ីននេះណាបាទបាទនេះគឺយើងចាប់ផ្ដើមនេះពេលដែលនេះគឺ clock ហើយខ្ញុំគាត់ណា live ឲ្យបងប្អូនយើងមើលតាមទេបាទពេលយើងឡុកបាទគាត់យើងចង់ក្លុកលាយក្នុងហ្នឹងក៏យើងអាចដាក់ក្លុកលាយដែរយើងចង់កាន់ឲ្យមន់ទីម្ដងបានរយៈពេលនេះយើងកាន់ម៉ាស៊ីននេះហើយយើងកាន់មួយម៉ាស៊ីននឹងហើយយើងកាន់មួយម៉ាស៊ីននេះហើយយើងក្លុកចាំមកនេះគឺសូនយើងចំណៃក្រមនេះគឺសូនយើងចំណៃក្រមនេះគឺសូនយើងចំណៃក្រមគឺក្លុកនេះគឺកិនបំបែកឲ្យម៉ត់ណាកិនយើងក្របពោតមកយើងបំបែកឲ្យម៉ត់បាទគឺម៉ាស៊ីននេះគឺយើងក្លុកគាត់ណាបាទម៉ាស៊ីននេះក្លុកបាទនោះក៏យើងសូនជាចំណៃក្របនេះចងខ្ចៅបាទចងខ្ចៅយើងអាចអា
ូលកន្ទក់ថែមពេលយើងស្ងួតយើងក៏ឡុកហ្នឹងណាយើងក៏ឡុកវាហើយខាងនេះខាងនេះខាងនេះយើងកាន់សោតទេជាជាជ្រោះបាទក្របនេះព្រោះបានខ្ញុំនេះអត់កាន់លក់ទេបងកាន់ឲ្យមន់ខ្លួនឯងស៊ីណាមិនសិននេះយើងប្រើកាន់សម្រាប់លេចំណៃឲ្យមន់ខ្លួនឯងស៊ីបាទយើងលេដាក់លេអំបិលលេមួយមេឆ្នាំយើងចឹងមកបាទនេះមេចំណៃដែលយើងលេចឹងមកបាទចងចាំមកយើងអំបិលបេងឆាចឹងមកណាហើយយើងលេក្របបាទមិនមែនកាន់លក់ទេបងគឺយើងកាន់នេះគឺដើម្បីដាក់នៅក្នុងប្រើប្រាស់នៅក្នុងកសិកម្មរបស់ខ្ញុំផ្ទាល់ទេបាទម៉ាស៊ីននេះជិតបងនៅខេត្តរតនគិរីគាត់មកយកមកគ្រឿងណាជិតគឺគាត់មកយកចូលឆ្នាំចិនហើយថ្ងៃច័ន្ទនេះគឺគាត់មកយកមកគ្រឿងណាបាទសម្រាប់បងប្អូនយើងដែលគាត់អត់ទាន់មានម៉ាស៊ីននេះដំណាក់កាលដំបូងគឺបងត្រូវមានម៉ាស៊ីននេះមួយសិនដំណាក់កាលដំបូងបងត្រូវមានម៉ាស៊ីននេះមួយសិនហើយបើបងចាំមួនបានរលួយបានចាំបងសំទិញម៉ាស៊ីនក្លុកនេះមួយអត់ហត់នៅក្នុងការ
យើងច្បល់លាយព្រោះអានេះយើងកិនឲ្យម៉ត់តាមមកទៀតយើងច្បល់លាយហើយមួយទៀតបងបងចង់កិនឲ្យវាស៊ីបានមួយអាទិត្យបាទគឺបងប្រើនេះវិសានេះបាទអញ្ចឹងកិនម្ដងគឺទុកបានមួយអាទិត្យណាបាទទុកឲ្យមន់ស៊ីបានមួយអាទិត្យបាទបាទនេះវាមកតើបងវាបាទបានហើយបាទបាទចូលបន្តពីយើងក្លុកចេះហើយនេះក្លុកចេះហើយបាទនេះក្លុកហើយអានេះគឺយើងមានកងតាវបិទបើកចេះស្រួលហើយនេះអានេះគឺម៉ាស៊ីនក្លុកណាបាទម៉ាស៊ីនក្លុកអានេះគឺម៉ាស៊ីនសូនជាចំណៃក្របណាបងបងឃើញហ៎បាទនេះសម្រាប់ព័ន្ធបងប្អូនដែលពិបាកនៅក្នុងការចាក់កពប់អីហ្នឹងគឺយើងចូលជាចំណៃក្របចឹងគឺកាត់បន្ថយបានច្រើនយើងការកពប់នៅលើដីបាទហើយនេះឃើញហ៎កាត់មកដូចនេះយើងឃើញហ៎បាទយក500បាទម៉ាស៊ីននេះកន្លែងយក500ដូចគ្នានោះបាទនេះម៉ាស៊ីនកន្លងបាទនេះម៉ាស៊ីនសូនបាទអានោះម៉ាស៊ីនកិនឲ្យម៉ត់បាទនេះប្រភេទដាក់ចោលហើយយើងកិនលាយបាទហើយគេនេះកន្ទក់យើងប្រើកន្ទក់អត់បើបងបងអត់ពោតគឺយើងប្រើកន្ទក់ជាគោលណាបាទបងចានោះមកកាន់ដំណាត់ទេអញ្ចឹងណាបើកបើកកាន់ជប់ដាក់ម្ដងមួយម្ដងមួយសិនដាក់ដាក់កន្ទូលសិនមិនមានកន្ទូលនេះនេះនេះអត់កាន់អត់
ាន់ខ្ញុំទៅណាយកកឡុកកឡុកនេះអូនយកមកយកមកចាក់ចូលនេះយកកឡុកនេះបាទយើងមានម៉ាស៊ីននេះហើយយើងកិនកិនឲ្យកឡុកច្របល់វាឲ្យសព្វមកឲ្យទៅជាល្បាយតែមួយហើយយើងថែមជាមួយនឹងអំបិលហើយជាមួយនឹងយើងថែមជាមួយនឹងប្រេងឬក៏ថែមជាមួយនឹងមេចំណីយើងនេះបាទយើងចាប់ដើមបាទយើងចាប់ផ្ដើមថែមកន្ទក់យើងចាប់ផ្ដើមថែមពោតឲ្យមកបើមិនយើងមានពោតមិនចាំកាន់មួយម៉ាស៊ីននេះទៀតទេយើងចាប់ផ្ដើមប្លុកជាប់នេះហើយយើងរុញជាប់នេះតែម្ដងណាបាទអញ្ចឹងវាទៀមទារបៀបកលឹះថែមទៀតណានៅក្នុងការធ្វើវាបាទជួរដល់មិនថែមទក់ទៀតណាអានេះមេចំណីបន្លែមេចំណីបន្លែមេចំណីបើមេចំណីជាតិសាច់ហើយបាទមេចំណីវីតាមីនហើយបូកជាមួយនឹងថ្នាំត្រជាក់បាទមេថ្នាំត្រជាក់ណាបាទអញ្ចឹងយើងមានម៉ាស៊ីនកឡុកហ្នឹងមកហើយយើងលេថែមនៅក្នុងហ្នឹងយើងថែមយើងច្របល់ថែមអញ្ចឹងមកបាទវាកិនឲ្យយើងបានមកហើយបាទយើងដាក់កន្ទក់ដាក់លេថែមមកបានបាទមកយើងលេមកចាំងកន្ទក់ប៉ុណ្ណានេះទៅពេលដាក់នេះចុះចំណីពេលយើងដាក់ឲ្យមកតិចតិចបាទព្រោះថាវាហាប់ណែនល្អក្នុងហ្នឹងហើយមកស្ងួតដល់មើលប៉ុណ្ណឹងហ៎ប៉ុណ្ណឹងចានធុនយកចានធុនហ្នឹងចាំមើលមកអញ្ចឹងយើងមានជំរឿច្រើនណាស់ក្នុងការជួយវាហើយបងបងខ្លះគាត់មានថាវិការល្មមគាត់សំនេះតិចនេះមួយសិនដំណាក់ការដំបូងណាហើយបងបងចាំមន់នេះច្រើនបងមានម៉ាស៊ីនក្លុកគូកុំឲ្យពិបាកនៅក្នុងការណាម៉េចមិនមកដល់ដៃហ្នឹងដល់ដៃអានេះមិនលាយអត់មានលាយអេស៊ីម៉ងទេណាបងគឺយើងប្រើនេះហ៎បាទគឺយើងប្រើអកឡុកវាដើម្បីឲ្យវាម៉ត់សពល្អណាបាទកម៉ត់វាឲ្យម៉ត់សពល្អបាទទិញម៉ាស៊ីនកឡុកស៊ីម៉ងក៏បានណាបងអើយម៉ាស៊ីនកឡុកស៊ីម៉ងវាថ្លៃនៅឯណាបងម៉ាស៊ីនគឺផ្ញើជូន25ខេត្តក្រុងទីតាំងធំនៅរាជធានីភ្នំពេញហើយនឹងកសិដ្ឋានផ្ទាល់គឺនៅខេត្តមណ្ឌលគិរីស្រុកកែវសីមាយើងបន្តពីនឹងមកគឺយើងចាប់ផ្ដើមយកវាមកសូនព្រោះមិញយើងលាយនៅសារធាតុរ៉ែបាទសារធាតុវីតាមីនមួយចំនួនហើយសារធាតុបើមួយចំនួនចូលក្នុងនឹងអស់ហើយយើងចាប់ផ្ដើមយកវាមកសូនបាទហើយមូលហេតុនៃការយកមកសូននេះគឺសម្រាប់បងបងខ្លះពេលដែលយើងដាក់ពេលដែលយើងដាក់ទៅក្នុងឲ្យមន់ស៊ីចាយើងដាក់ឲ្យមន់ស៊ីចាគឺវាងាយនឹងកពប់វាធ្លាក់ចុះដី
បាទវាធ្លាក់កពុះធ្លាក់ដីអញ្ចឹងទៅមន់យើងពិបាកនៅក្នុងការចឹកស៊ីហើយមួយមួយទៀតដូចជាបងបងដែលគាត់ចិញ្ចឹមព្រៀបចិញ្ចឹមព្រៀបអញ្ចឹងគឺគាត់ទៀមទាត្រូវមានម៉ាស៊ីនសូនជាចំណីគ្រាប់នេះបានព្រៀបចូលចឹកចូលចិត្តចឹកស៊ីហើយបើដាក់ចំណីម៉ត់ម៉ត់ចុះគឺអត់ការទេព្រៀបជន់នឹងខាប់អស់ហើយបាទអញ្ចឹងសម្រាប់មានជំនឿច្រើនបងបងអាចប្រើម៉ាស៊ីននេះតែមួយក៏បានរៀងធូរតិចបងកុំឲ្យពិបាកនៅក្នុងការច្បល់ពីម៉ាស៊ីននេះបងបងដែលគាត់ចង់កិនឲ្យទុកបានពីថ្ងៃក៏ប្រើម៉ាស៊ីននេះចូលជាចំណីគ្រាប់ណាបាទបាទនេះគឺយើងកាន់ហើយបងឃើញហ្នឹងយើងចាប់បានយកវាមកសូនជាចំណីគ្រាប់ណាបាទនេះបងឃើញណាបាទយើងសូនជាចំណីគ្រាប់ណាបាទយើងបាទនេះគឺយើងនេះគឺយើងបន្ទាប់ពីយើងក្លុកលេហើយបាទនេះយើងក្លុកលេហើយបាទយើងក្លុកជាមួយនឹងម៉ាស៊ីននេះហើយណាយើងក្លុកជាមួយម៉ាស៊ីននេះហើយបាទបន្តមកទៀតបាទយើងចាប់ដាំតូននេះចំណីគ្រាប់នេះបាទសម្រាប់បងបងដែលមានពោតណាអត់ចាំបាច់នេះទេអត់ចាំបាច់កាត់មួយម៉ាស៊ីននេះទេបងបងដែលមានពោតគឺយើងប្រើអានេះតែម្ដងណាបាទកាត់ច្បល់លាយមកនេះតែម្ដងណាដូចជាស្រែកណាគឺយើងប្រើកាត់នេះតែម្ដងនេះយើងអាចលាយជាមួយបន្លែនេះចោះលក្ខធំនេះក៏បានយើងអាចលាយជាមួយនឹងស្មៅនេះក៏បានបាទនេះស្មៅដែលយើងដាំបាទឃើញយើងដាំនេះស្មៅហ่ะយើងអាចយកស្មៅនឹងមកច្រូតកាត់លាយមកបាទអញ្ចឹងយើងអាចលាយឲ្យវាស៊ីបានហ៎បាទហើយបន្តមកទៀតគឺយើងមានអាសូឡាបាទនេះអាសូឡាតែយើងគួរតែដាំហើយអត់អាចមើលរំលងទេបាទនេះអាសូឡាយើងអាចយកវាមកកិនលាយណាបាទគឺបងបងត្រូវមានហើយយើងប្រើរបៀបធម្មជាតិនៅក្នុងនេះយើងអាចចាំបានចាំត្រីហើយបន្តមកទៀតយើងដួសយកអាចកនេះយកទៅកិនណាយកទៅកិនឲ្យមន់ស៊ីយើងចំណេញតទៀតណាយើងចំណេញលើចំណេញឃើញទេបាទយើងកិនមកកិនទាំងឬកិនទាំងអីទាំងអស់ណាយើងកិនយកឲ្យមន់ស៊ីឃើញទេបងបាទនេះគឺអាសូឡាបងឃើញស្លឹកវាគឺលូតលាស់ល្អមែនតើណាយើងដាំតាមគោលការណ៍ធម្មជាតិណាបាទធម្មជាតិណាបងឃើញនេះបាទល្អមែនតើបាទយើងដាំទៅតាមគោលការណ៍ធម្មជាតិនេះគឺជាប្រភេទអាសូឡាហើយម៉ាស៊ីនសូនមិញហ្នឹងគឺយើងប្រើម៉ាស៊ីនសូនចំណីបែបធម្មជាតិទេហើយបងបងខ្លះក៏ថាលាយអំបិលលាយប្រេងឆាហ្នឹងធម្មជាតិអត់រឿងអំបិលប្រេងឆាណាហ្នឹងគឺជាទូទៅហើយបងណាសារធាតុប្រៃបាទយើងអត់អាចយកទៅយកទឹកសមុទ្រមកទេគឺយើងប្រើសារធាតុអំបិលបាទជួយអញ្ចឹងការលាយចំណីពីកសិដ្ឋាន400នេះគឺយើងប្រើប្រាស់ទៅលើគោលការណ៍ធម្មជាតិបាទយើងក៏និយាយថា 100% ពី 80 ទៅ 90% បានហើយបាទពីព្រោះថានៅក្នុងសារធាតុខ្លះវាមានសារធាតុដូចជាអំបិលបំងខ្លះចំអំបិលហ្នឹងគីមីអត់បាទអំបិលគឺជាសារធាតុគីមីមួយហ្នឹងណាបាទហើយចុះទឹកគីមីអត់គីទឹកក៏ជាសមាសធាតុគីមីដែរដូចគ្នាបាទសំឡើងពីសារធាតុបាទហាសអូបាទហើយនឹងដើបាទអត់ទេរញ៉េយកឲ្យចាយក្រោះក្នុងទៅយកទេនោះកូនទេនោះអត់ទេនោះលោកការទេ
បាទនេះគឺកន្លែងដាំអាសូឡាបាទនេះគឺមន់ពេលឲ្យយើងកិនយើងឲ្យមន់នេះបងឃើញមន់នេះតើគូកំលឿនវិញនេះយើងកាន់ហើយបាទការងារអ្នកចំមួនគឺជាច្រើនគឺត្រូវគ្រប់គ្រងបានណាបាទទៅខ្មែរវិញទៅរៀនដល់កន្លែងហើយបាទអីសម្រាប់បងប្អូនដែលគាត់រៀនតាមប្រព័ន្ធ Facebook បាទហើយបងមកពីកូរ៉េមកពីថៃមកពីជប៉ុនមកពីហុងកុងបាទបងអាចមករៀនតាមបាននៅកន្លែងខ្ញុំណាបាទទោះបីជាបងរៀនបងលុយតែម្ដងគឺរៀនបានរាប់ឆ្នាំណាបាទសហការគ្នារាប់ឆ្នាំមកឃើញណាបាទបាទយើងកិននេះគឺយើងចង់បានវែងក៏បានចង់បានខ្លីក៏បានបាទអញ្ចឹងម៉ាស៊ីននេះវាមានតម្លៃថ្លៃតិចបងណាប៉ុន្តែបើបងបងចង់ចាប់អាជីពនេះតើបងបងសំលុយតិចបងបាទទាំងគេទាំងខ្ញុំបងអើយមកសំបានទិញម៉ាស៊ីនមួយគ្រឿងមួយមួយនេះគឺបាទមិនមែនជាការងាយស្រួលទេបងណាទាមទារការសំបាទហើយរៀបផែនការនៅក្នុងការធ្វើវាបាទពីព្រោះតម្លៃម៉ាស៊ីនគឺថ្លៃថ្លៃណាបងបាទដូចអានេះអីគឺតម្លៃវា380បាទតម្លៃវា380អានេះតម្លៃវា4500អាយតម្លៃវា500សិតថ្លៃថ្លៃណាបងអញ្ចឹងមកឈុតនេះបងអាចទិញទៅគឺ1000ស្ដើងទេទិញ3ឈុតហ្នឹងទិញអានេះ1ទិញអានេះ1ទិញអានេះ1អស់1000ជាងបាត់ណា5លានបាត់ណាបាទ5លានទិញបាត់ណាបាទអញ្ចឹងតម្លៃវាថ្លៃអញ្ចឹងតើបងបងចាប់ដើមសំពីឥឡូវទៅហើយបងបងខ្លះគឺគាត់ទិញហើយបងបងខ្លះគាត់ទិញអានេះ1បងបងខ្លះគាត់ទិញអានេះទិញតែ2នេះឯងបងបងខ្លះគាត់ថែមអានេះមួយទៀតអឺដៃកន្សែងបងនៅរតនគិរីគាត់មកយកអានេះមកគ្រឿងដែរបាទបងនៅខាងរតនគិរីគាត់មកយកម៉ាស៊ីននេះមកគ្រឿងដែរតែថ្ងៃច័ន្ទណាអូខេហើយហើយឥឡូវគឺដល់វាឲ្យចំណៃមន់ណាបងណាបាទយើងចាំទៅខែក្រោយ2រៀនហើយខែក្រោយ2រៀនហើយខែ2បងបើនិយាយបងខែក្រោយ2រៀនហើយខែ2រៀនបាទហ្នឹងហើយបងអត់អីទេចោះឈ្មោះដូចខ្ញុំបញ្ជាក់រៀនតាមប្រព័ន្ធ Facebook chat ហើយក៏បានហើយចាំមករៀនផ្ទាល់ក៏បានរៀនមួយខ្ញុំគឺរៀនរាប់ឆ្នាំបងណាហើយសេវាកម្មយកតែ200000ទេបាទអញ្ចឹងបងរៀនផ្នែកបាសីមានព្រៀបមានគ្រួចមានមន់ថ្លៃថ្លៃមន់ជុលបាទផ្សេងផ្សេង
បាទឥឡូវយើងដល់វគ្គលើកចំណីឲ្យមន់ហ្នឹងបងបាទហើយថ្ងៃនេះអាជាស្រ័យស្លៀកតែនេះហ្នឹងណាបងបាទថ្ងៃនៅផ្ទះស្លៀកខោខ្លីបាទជួនកាលទៅមានអាវយឺតមួយហើយបាទធីដាក់ចំណីមន់កូនយកនេះមកដាក់ចំណីមន់ដល់វគ្គដាក់ចំណីមន់ហើយបាទនេះយើងសូនមិញហើយបងណាយើងសូនមិញហើយយើងប្រើចំណីធម្មជាតិទេបងណាយើងសូនហើយឃើញទេយើងសូនប្រើចំណីធម្មជាតិហើយបងឃើញហើយបាទមើលខាងលើនេះជ្រោះច្បល់គ្នានៅជ្រោះច្បល់គ្នាដែរនោះអស់ត្រង់ហ្នឹងទៅសអ100ទៅសទៀតរៀបចំតឡើងត្រង់ពីអាគារនេះនោះបងឃើញហ្នឹងបាទរៀបឈើឲ្យអស់ហើយហើយចាប់ផ្ដើមតឡើងបដាបដាបងណាបាទអឺជួលគេអស់ច្រើនធ្វើបាទអធិស្ឋានផងបងមិញគាត់ខលមកចាំពេលឡាយបាទអធិស្ឋានផងណាបាទបាទនេះម៉ាស៊ីនយើងក្លុកមិញហ្នឹងបងម៉ាស៊ីនយើងក្លុកសូនមិញបាទតែកណោះព្រៀបបងដល់ពេលយើងឲ្យព្រៀបទីតើយើងសូនចឹងមិនព្រៀបចូលចិត្តទេបាទជួច្បាល់អានេះអានេះជួច្បាល់កូនមាន់ក្នុងជួច្បាល់នេះចាំច្លែនក្នុងនេះមាន់ខ្លាយខ្លាយបាទអធិស្ឋានបងមិញជាប់ឡាយគាត់ខលមកបុកគ្នា3 4នាក់អញ្ចឹងពេលខ្លះខ្ញុំអត់បានលើគេបងណាខ្ញុំបញ្ជាក់តិចបងអានេះមិនមែនចំណីផ្សារទេបងមិនមែនចំណីផ្សារទេគឺចំណីធម្មជាតិទេណាយើងផ្សំចំណីធម្មជាតិទេបាទហើយយើងប្រើយើងដាក់អញ្ចឹងទៅមន់យើងក៏ចូលចិត្តស៊ីដែរបាទបាទម៉ាស៊ីនយើងកិនយើងកិនជាចំណីក្របទេខ្ញុំបញ្ជាក់បន្តិចថាចំណីក្របគឺមិនមែនជាចំណីដែលយើងទិញពីផ្សារទេបងឃើញចំណីក្របចេះគឺយើងបានសូនជាចំណីហើយយើងដួសឲ្យមន់ស៊ីបាទហើយយើងប្រើប្រព័ន្ធចំណក់ទឹកនៅក្នុងហ្នឹងណាបាទអានេះមន់ទឿបងណានេះមន់ទឿគីឡូរៀងធំបន្តិចណាមន់ទឿគីឡូធំបន្តិចបងឃើញណាបាទមន់ទឿគីឡូធំអ
អ្នកចិញ្ចឹមមន់ឮតែសំឡេងមន់ទេបងអើយបាទការងារច្រើនមែនតើរាល់ថ្ងៃនេះបើណាចេះតែខំប្រឹងដើម្បីជីវិតបាទខំប្រឹងដើម្បីគ្រួសារហើយខំប្រឹងដើម្បីចូលរួមជួយទៅដល់កូនរបស់យើងបាទឲ្យគាត់នឹងបាទមានថាវិការដើម្បីរៀនចប់ចុងចប់ដើមចប់មហាវិទ្យាល័យបាទជាទីដែរបងឃើញដុំដុំនេះគឺចំណៃដែលទឹមសូនតាមធម្មជាតិមិញហ្នឹងណាបងបាទអញ្ចឹងយើងមិនមែនជាចំណៃផ្សារទេក៏យើងផ្សំដោយខ្លួនឯងកិនដោយខ្លួនឯងណាបាទហើយបងបងខ្លះគាត់ថាកិនលក់មែនលោកគ្រូខ្ញុំអត់កិនលក់ទេបងណាខ្ញុំកិនទុកតែមន់របស់ខ្ញុំទេម៉ោង8ម៉ោង9ហើយតើបានឲ្យចំណៃមន់ទេបាទនិយាយទូទៅកសិដ្ឋានខ្ញុំគឺឲ្យចំណៃមន់ម៉ោង8ម៉ោង9ហើយយប់ម៉ោង7ដល់ម៉ោង8ម៉ោង7 8យប់ហ៎បាទមង្គលយូណានសេម៉ានីបងណាចម្រុះគ្នាដល់ពេលយើងកាន់មើលទៅឃើញតិចបងណាវាស៊ីងាយអស់ដែរយើងដាក់ទៅវាសារយើងសូនទៅវាហាប់ល្អដូចចំណៃផ្សាចឹងដាក់តែបន្តិចបន្តិចដែរទេនេះយូរណានបងណានេះយូរណានអ
ចាប់ឡាក់បងនេះមន់ចាប់ឡាក មានមន់មួយចូលមន់ស្រែដល់ចាប់មន់បាទចំណៃសូនយើងលេងតាមរូបមន្តបងណាយើងលេងមានរូបមន្តនៅក្នុងការលេងនេះតឡើងមកជួរនេះថែមទៀតហើយបរិថែមដល់ជួរនេះធ្លាយ30ម៉ែត្រទៀតណាទឹកសម្រាប់ថ្ងៃសៅថ្ងៃសៅសម្រាប់ថ្ងៃទឹកសម្រាប់បាទគឺមានតែបរិកសានរបស់ខ្លួនណាមន់ស្រានេះមន់ស្រាយើងជាយាមប្រឹងប្រែងការងារផ្ទាល់ខ្លួនមកណាបាទហើយការងារក្រុមហ៊ុនក៏យើងធ្វើការងារអង្គការក៏យើងធ្វើយើងធ្វើបងដើម្បីរកចំណូលចូលគ្រួសារបាទប៉ុន្តែកុំភ្លេចការងារប្រចាំថ្ងៃរបស់យើងគឺការងារចិញ្ចឹមមាន់ស្រែការងារចិញ្ចឹមត្រីចិញ្ចឹមបកងលក្ខណៈគ្រួសារបងណាបាទបាទមិញដោយសារបងគាត់ខលមកបុក2-3អធិស្ឋានផងព្រាបដល់វគ្គព្រាបម្ដងណាបាទដល់វគ្គព្រាបម្ដងអ
ចំចំអស់ត្រង់ដាក់ហ្នឹងសិតថាដាក់អីក៏បានតែចំបងបងខ្លះគាត់ចំជួបបញ្ហាច្រើនដូចគ្នាបងយើងចំបាត់កសោតយើងដបងយើងតែជួបច្រើនតែយូរយូរទៅយើងអាចកាត់ខលបានច្រើនណានោះនេះសត្វព្រៀបទាំងអស់បងណាបាទនេះព្រៀបបងជាមន់មានតែកន្លែងមន់ទេបងអើយបាទដល់កន្លែងមន់សិតតែមន់ហ្នឹងព្រៀបព្រៀបតាត្រៃហ្នឹងណោកូនញ៉ៅទៅទៅគុនហាងដល់ទឹកទីគុនគុនហាងនោះឡើងទឹកព្រៀបធ្លាយគុននោះព្រៀបធ្លាយហ៎កណ្ដាលก็งาวองสําหรับบ้องๆที่គាត់จ้องบ้านเปรียบมีนะบ่นะว่าอาจกระมองบ้านเปรียบน่ะกระมองเปรียบบ้านเปรียบ
តិចជូនបងប្រុសបងស្រីតិចដែរគាត់ថាចំណៃសិមិនសិនសូនចំណៃហ្នឹងពេលដែលបងសូនសូនចំណៃបងលេខភ្លាមចាមានសកម្មភាពហ្នឹងណាបាទនៅត្រង់កូនទៀតនៅត្រង់កូនច្រើនណាស់បាទអញ្ចឹងបើថាអ្នកចាំមន់ដល់យើងមានពេលមួយវាបន្តិចណាសូវស៊ូមួយវាបន្តិចបើយើងអាចទៅចំណូលបានពាវារាប់ពាន់ដុល្លារក្នុងមួយខែមួយខែហើយបើថាយើងគាត់ណាឃើញគេចាំយើងចាំដែរទេអានឹងវាបានដែរតិចតួចអញ្ចឹងណាហើយដល់បានតិចតួចជួនកាលយើងចំណាយទៅលើអីផ្សេងផ្សេងទៀតវាអត់គ្រប់គ្រាន់ទីដល់យើងចាំចូលឡើងចាំហើយដាក់ច្រើនទៅបានមកចាត់កែងផ្សេងផ្សេងបានច្រើនមើលគេមកបានក៏ងោកដែរវាមានពណ៌វាផ្សេងផ្សេងគ្នាហ្នឹងនៅរដូវនេះបងណាសូមប្រយ័ត្នប្រយែងមែនតើបងលើការចិញ្ចឹមសត្វយើងហ្នឹងបងបើសិនជាយើងអត់ប្រយ័ត្នប្រយែងទេវាឈមបាត់បង់ច្រើនណាស់បងអើយយើងប្រយ័ត្នប្រយែងហ្នឹងគឺមានន័យថាយើងប្រើថ្នាំឲ្យបានទៀងទាត់យើងប្រើថ្នាំបែបធម្មជាតិឲ្យបានទៀងទាត់ចំណីរបស់យើងយើងគួរតែដាំដុះដោយប្រើធម្មជាតិឲ្យបានច្រើនអាហ្នឹងមកយើងចិញ្ចឹមបានជោគជ័យបើយើងពឹងតែលើចំណីផ្សារមិនស្ទុះជំងឺម្ដងម្ដងយើងពិបាកក្នុងការទប់បានអញ្ចឹងតើបងចំណាយលុយកាន់តែច្រើនទៅលើឆ្នាំទៀតបងឃើញខ្ញុំឡាយកិនសំចំណៃមិញហើយឯងឃើញបងណាបាទយើងប្រើចំណៃធម្មជាតិច្រើនហើយយើងប្រើឲ្យតែមានតែកតុជាគោលមួយមកក៏បានដែរI'm sorry.
ពេលខ្លះយើងក៏ដូចយើងហត់ដែរពេលខ្លះក៏យើងសប្បាយចិត្តដែរនៅអ្វីដែលយើងប្រឹងធ្វើបានហ្នឹងណាបាទហើយការងារទាំងអស់នេះមិនមែនគ្រប់គ្នាសុទ្ធតែធ្វើបានទាំងអស់ហើយបងណាបាទវាទៀមទាមានការដាក់ចិត្តដាក់កាយខ្ពស់ហើយអ្នកមានចំណងចំណូលចិត្តលើវាដែរបងអាចចាំវាបានហើយថែទាំវាបានទៅតាមព្រោះវាជាបងត្រូវចាំថាវាជាសត្វមានជីវិតណាបាចាប់ដាំកូនបន្តទៀតព្រៀបច្រើនម៉ូតច្រើនម៉ាក់ណាបងបងខ្លះអត់ស្គាល់ព្រៀបអស់ទេព្រៀបច្រើនណាស់ព្រោះបីតែខ្ញុំគាត់មិនទាន់ស្គាល់អស់ទេបងអូរៀបចំបរិយទីតាំងថ្មីមួយទៀតហើយហើយនោះបកូលគឺ100បកូលជាងបានយកមកហើយហើយចាប់ដើមរៀបចំបរិយថែមបាទឃើញបងយើងចាំតាមគោលការណ៍ធម្មជាតិសុខភាពមាត់ល្អបងណាបាទហើយបងបងខ្លះក៏អត់មិនមែនតែខ្ញុំនិយាយអញ្ចឹងការប្រើប្រាស់ខ្ញុំព្យាយាមប្រើចំណីធម្មជាតិឲ្យបានច្រើនព្រោះយើងចាំមាត់ស្រែយើងចាំមាត់នៅលក្ខណៈគ្រួសារអញ្ចឹងយើងព្យាយាមប្រើចំណីធម្មជាតិឲ្យបានច្រើនthank you.
មានលើកវិជ្ជាអានេះសរសៃមនីសរសៃមនីច្រើនមកគោលអូអានេះសមន់សមន់ខ្មៅច្រើនណាស់ពេញត្រង់ហើយបងបងអើយបាទនេះបងអាសូឡាចំណៃធម្មជាតិបងណាជាយឹមដាំដុះតាមធម្មជាតិបានច្រើនពងមាន់រិស័យបាទពងមាន់រិស័យពងមាន់រិស័យទូជាងគេយើងដាក់វាមកថាមកថាហ្នឹងញាស់បន្តបន្តដាក់បន្តបន្តនៅក្នុងត្រង់បាទសុំប៉ុណ្ណឹងចុះបងណាបាទសុំប៉ុណ្ណឹងចុះបាទ line ហ្នឹងយូរបាទហើយដាក់ចំណៃឲ្យដាក់អីឲ្យអស់ណាអរគុណហើយសូមបន្តការប្រឹងប្រែងទាំងអស់គ្នាបាទ